សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមឆ្លើយសំណួរដែលសួរថាតើពេលណាត្រូវប្រើ do តើពេលណាត្រូវប្រើ be នៅក្នុង yes no question ហើយសំណួរនេះគឺជាសំណួរដែលសួរដោយបងស្រីសុកនៅណាដែលបានសួរខ្ញុំនៅក្នុង comment ហើយសូមបញ្ជាក់ផងដែរថាក្នុងការប្រើប្រាស់ do ហើយនិង be នេះតែតែមានការចលកច្រឡំមិនថាតែយើងជាជនជាតិខ្មែរដែលរៀនភាសាអង់គ្លេសទេជនជាតិផ្សេងផ្សេងទៀតក៏គេមានការចលកច្រឡំខ្លះដែរអញ្ចឹងថ្ងៃនេះខ្ញុំសូមពន្យល់បង្ហាញមួយចំនួនដើម្បីឲ្យអ្នកនាងបានយល់ច្បាស់និងបានប្រាស្រ័យបានត្រឹមត្រូវអូខេ use do ឬក៏ be ថាតើត្រូវប្រើ do ឬក៏be អញ្ចឹងក្នុងការបង្កើតប្រយោគជាមួយនឹង do ឬក៏ does ឬក៏ did ណាគេថា yes no question ហ្នឹងណាអញ្ចឹងត្រូវបូកជាមួយនឹង subject ណាត្រូវបូកជាមួយនឹង verb ណាបូកជាមួយ verb ហើយ verb ហ្នឹងគឺ verb base form តែម្ដងបើប្រើ do ត្រូវ subject បូក verb ហើយ verb ជា base form ឬហើយមានអីផ្សេងទៀតតទៅណា does ឬក៏ did ក៏អញ្ចឹងដែរអូខេចំណែកឯការបង្កើតប្រយោគសំណួរជាមួយនឹងកិរិយាសព្ទ be ណា be ដែលមាន is am are ឬក៏ was ឬក៏ were ដែលជាអតីតកាលរបស់វាអញ្ចឹងត្រូវបូកនឹង subject ដូចគ្នាណា do ឬក៏ be នេះក៏បូក subject ដូចគ្នាហើយបូកជាមួយនឹងណាអញ្ចឹង be នឹងបូកជាមួយនឹងច្រើនច្រើនណាច្រើនរបៀបផ្សេងគ្នាអញ្ចឹងអាចបើបូកជាមួយ verb verb ing ណាបើបូកជាមួយនឹងអាយុណែបូកជាមួយនឹងគុណនាមឬក៏បូកជាមួយនឹងនាមបូកជាមួយនឹង preposition ឬក៏បូកជាមួយនឹង adverb ណា adverb ឥឡូវគឺយើងនឹងមើលឧទាហរណ៍ដើម្បីងាយយល់អូខេអញ្ចឹងឧទាហរណ៍ទី1 do you have money អូខេអញ្ចឹង do បូក subject ណាអញ្ចឹង do បូក you you ជា subject បូកនឹង verb ណា verb have ហើយ verb ជា base form អញ្ចឹង do you have money អញ្ចឹង have ជាទម្រង់ដើមគេហៅថា base form ហ្នឹងអញ្ចឹង do you have money ណាអូខេអូខេមើលទី2 do you eat lunch with us អូខេចឹង do បូក subject បូក verb គឺ eat គឺ eat ធម្មតាគឺជា eat កិត្តិរងដើមណា do you eat lunch with us អូខេតើអ្នកញ៉ាំអាហារថ្ងៃត្រង់ជាមួយខ្ញុំទេអូខេ do you want អូខេអញ្ចឹងឃើញ want នេះជា base form ណា do គឺឬក៏នេះបូកយើង want want គឺ base form do you want to go home អូខេខាងក្រោយអត់សំខាន់ទេសំខាន់គឺអានេះនេះ one ហ្នឹងគឺឬក៏ eat ឬក៏ have ហ្នឹងគឺត្រូវតែជា base form does she want okay she does ឃើញ does ឡើងទេហើយ she គឺជា subject ហើយ want okay want គឺជាទម្រង់ដើមណា does she want to join the party okay ឥឡូវយើងមើលមួយទៀតគឺ did you come to work okay did you come អញ្ចឹង did បូក subject បូកនឹង base form ណាអញ្ចឹងសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ឲ្យតែប្រើ do does did ឬក៏និយាយរូប do នឹងគឺត្រូវប្រើបូកជាមួយនឹងកិរិយាសព្ទណាកិរិយាសព្ទនឹងគឺជាសព្ទទម្រង់ដើមទៀតអូខេអញ្ចឹង does you do did you come to work on Friday តើអ្នកបានតើអ្នកមកបានមកធ្វើការកាលពីថ្ងៃសុក្រទេឥឡូវយើងមើល b ម្ដងណាបើសិនយើងប្រើ b គឺសັບប្រើ b បូក subject បូកនឹង verb ing ឬក៏បូក x បូក adjective ឬក៏បូក noun ឬក៏បូក preposition បូក adverb អីចឹងទៅឥឡូវយើងមើលឧទាហរណ៍ are you playing game អូខេអញ្ចឹង are you playing game អញ្ចឹង b ហ្នឹងគឺ r នេះ r ឡើយនេះអញ្ចឹង is am are you playing អញ្ចឹង b បូកនឹង subjectyou ឬ subject បូកនឹង verb ing are you playing game តើអ្នកលេង game មែនទេអូខេអញ្ចឹងវាខុសពី do ទៅទេ do គឺខាងក្រោយនឹងអត់មាន ing ទេគឺ verb ធម្មតាអូខេ are you 22nd years old អូខេបូកនឹងអាយុអូខេ be is am are ឬក៏ verse verb ហ្នឹង are you ទៅបូកនឹងអាយុណាចឹង are you 22nd years old តើអ្នកមានអាយុ22ឆ្នាំមែនទេអូខេចឹងបើចម្លើយវិញឆ្លើយថា yes ឬក៏
no yes I am ឬក៏ no I am not អីចឹងទៅអូខេឥឡូវតទៅទៀត are you a student ណែ are you បូក noun ណែ subject បូក verb បូក noun ណែ subject បូក verb be បូក subject បូក noun be នេះគេគឺ are you a student ណែតើអ្នកជាសិស្សមែនទេអញ្ចឹងមិនមែនប្រើ do you a student ឬក៏ do you 22nd years old អត់ទេអូខេអញ្ចឹងគឺប្រើ are you a student ណាកុំច្រឡំប្រើ do កន្លែងនេះមួយទៀត are you in Phnom Penh ណា are you in Phnom Penh អញ្ចឹង in ហ្នឹងគឺ preposition ណាអញ្ចឹងឃើញទេb a ហ្នឹងគឺ a កន្លែងនេះ a បូក subject បូកpreposition អញ្ចឹង are you in Phnom Penh បើប្រែថាតើអ្នកនៅភ្នំពេញមែនទេឬតើអ្នកកំពុងនៅភ្នំពេញមែនទេឬក៏តើអ្នកនៅភ្នំពេញមែនទេ are you in Phnom Penh អូខេយើងមើលតទៅទៀត are you happy happy គឺជា adjective អញ្ចឹងណា are you happy តើអ្នកសប្បាយចិត្តទេអូខេមិនមែន do you happy ទេណាមិនមែន do you happy ទេហើយមួយទៀតយើងមើល are you here គឺជាគុណកិរិយាបង្ហាញអំពីទីកន្លែងអញ្ចឹងណាអញ្ចឹង are you here on friday អូខេមិនមែនប្រើ do you here on friday ទេគឺ are you here on friday តើអ្នកមកទីនេះនៅថ្ងៃសុក្រទេអូខេអញ្ចឹងបើសិនចង់យើងចង់ប្រើ do វិញយើងប្រើ do you come ណែយើងប្រើ do you come here on friday អត់មែនប្រើ are you here ទេ do you come here on friday អូខេឥឡូវយើងមើលឧទាហរណ៍មួយចំនួនទៀត is she playing game អូខេឥឡូវប្រើ she ម្ដងណែ is អូខេ is she playing game តើនាងកំពុងលេង game មែនទេអូខេមិនមែន does she playing game ទេគឺ is she playing gamesOkay, is Bopha 22nd years old? Okay, is Bopha 22nd years old? បើសិនជាប្រើជាបរោះទី3អីវចនៈ Okay, am I a student? មិនមែន do I a student ទេគឺ am I a student? Okay, តើខ្ញុំជាសិស្សមែនទេ?សំណួរនេះសួរអត់ស្រួលព្រោះតែអត់ដឹងថាខ្លួនឯងជាសិស្សឬក៏មិនជាសិស្សWhere you ne were មកពាក្យ be ណាណា verse ឬក៏ were អញ្ចឹង were you in Phnom Penh តែប៉ះត្រូវដាក់កាលមួយទៀតដើម្បីបញ្ជាក់ព្រោះជាអតីតកាលណា were you in Phnom Penh last week អូខេអញ្ចឹង were you អត់មែន do you in Phnom Penh ទេគឺ were you in Phnom Penh last week was it fun តើសប្បាយអត់អូខេអញ្ចឹង was it fun មិនមែន do it fun ទេគឺ was it fun អូខេចុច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 អញ្ចឹងទៅណាមានអីផ្សេងទៀតអញ្ចឹងឥឡូវយើងមើលបន្តិចទៀតអញ្ចឹង do you have money អញ្ចឹងកាលណាប្រើ do គឺត្រូវតែខាងក្រោយត្រូវជាទម្រង់ best form ណាតែបើសិនជាចង់ដូរវាឲ្យទៅជា a វិញកន្លែងដូរជា a វិញទៅជាare you having ប៉ុន្តែសាច់រឿងខ្លះអត់ត្រូវទេអាចបើសិនជាកន្លែងប្រយោគទី2អាច are you eating lunch with us ណាដូ a ប៉ុន្តែត្រូវ do នេះទៅជា a វិញកន្លែងខាងក្រោយត្រូវជា eating ណា are you eating lunch with us អញ្ចឹងទៅអូខេអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងដែលចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាគឺបើសិនជាប្រើ do គឺខាងក្រោយត្រូវជាទម្រង់ best form គឺទម្រង់គេអាសាដើមណាអត់មាន s អត់មាន it អត់មាន s one អត់មាន s ឬក៏អត់មាន verb ing ទេបើប្រើ do អញ្ចឹង do you have money do you eat lunch អញ្ចឹងទៅតែបើសិនជាប្រើ be វិញដែលជាយើងប្រើ is am are ហ្នឹងណាទៅគឺ are បូកនឹង are បូកកន្លែងខាងក្រោយ verb ing ណា are you playing game ណាអញ្ចឹង b ហ្នឹងគឺបើសិនជាប្រើ a ហ្នឹងអាចប្រើ a បូក u បូក adjective បូក noun បូក preposition បូក a ជាដើមអីចឹងទៅ
โอเคអរគុណច្រើនបើសិនជាមានសំណួរអីសូមកុំភ្លេច comment សួរណាបើសិនជាខ្ញុំមិនបានឆ្លើយភ្លាមខ្ញុំនឹងឆ្លើយនៅពេលក្រោយអរគុណជម្រាបលាអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត